បាទជាដំបូងខ្ញុំជាអធិការរងស្រុកចិត្របុរីទទួលជំនាញអត្តញ្ញាណប័ណ្ណអញ្ចឹងសូមផ្សព្វផ្សាយប្រាប់ប្រជាពលរដ្ឋផុតកំណត់នៃអត្តញ្ញាណប័ណ្ណដែលហួសសុពលភាពក្រោមរយៈពេល180ថ្ងៃអាចមកបដូរបានហើយនឹងអ្នកដែលដល់អាយុ15ឆ្នាំពេញអាចមកធ្វើបានតាក់ទងមកនៅផ្នែកជំនាញថ្ងៃណាក៏បាននិយាយទៅសរុបក្រៅពីថ្ងៃចុះនេះធ្វើនៅតាណាក៏បានដែរឲ្យតែចង់ទៅធ្វើធ្វើបានទាំងអស់បាទហើយចំពោះឯកសារយោងបើប្រជាពលរដ្ឋផ្លាស់ទីលំនៅត្រូវមានឯកសារ ទី1សៀវភៅស្នាក់នៅក2ហើយនឹងសេចក្តីចម្លងសម្បត្តិកំណើតបើមានហើយនឹងអត្តញ្ញាណប័ណ្ណដែលផុតសុពលភាពចំពោះអ្នកដែលអ្នកស្រុកនៅទៅនឹងភូមិនឹងកើតនៅនឹងធ្វើនៅនឹងមានតែអត្តញ្ញាណប័ណ្ណមួយសន្លឹកក៏បានដែរបាទហើយទី2ទៀតចំពោះអ្នកដែលដល់អាយុចាំបាច់ត្រូវតែមានសៀវភៅស្នាក់នៅក2និងសេចក្តីចម្លងសម្បត្តិកំណើតចេញពីគោលបញ្ជីសាលាស្រុកបាទខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំដែលឆ្លៀតឱកាសពេលនេះដែលគាត់មកចុះមក ផ្សព្វផ្សាយវេទិកានៅក្នុងភូមិនេះហើយខ្ញុំនឹងមកធ្វើជាមួយនឹងវេទិកានេះដើម្បីជូនប្រជាពលរដ្ឋដែលគាត់មកចូលរួមក្នុងកម្មវិធីនេះបាទខ្ញុំសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំធំធំ ខ្ញុំបាទឈ្មោះនីរិទ្ធរស់នៅក្នុងភូមិបន្ទងវៀនឃុំកន្ទួតស្រុកចិត្តបរិយខេត្តក្រចេះលោកខ្ញុំបាទមកនេះដើម្បីមកធ្វើអត្តញ្ញាណប័ណ្ណដែលបានហួសសុពលភាពឬមួយក៏បងប្អូនដែលបានដែលគ្រប់អាយុចុះអត្តញ្ញាណប័ណ្ណក៏សូមស្នើអញ្ជើញមកចូលរួមដើម្បីប្រខាំងកងកម្លាំងយើងក៏បានរែកបានប្រាប់ដែរថាឲ្យយើងមកចុះធ្វើអត្តញ្ញាណប័ណ្ណគឺអត់អស់លុយទេដូច្នេះសូមបងប្អូនទាំងអស់ដែលមានអត្តញ្ញាណប័ណ្ណហួសសុពលភាពក៏ដូចជាបងប្អូនដែលមានអាយុ គ្រប់នឹងធ្វើអត្តញ្ញាណប័ណ្ណក៏អញ្ជើញមកចូលរួមធ្វើទាំងអស់គ្នាបាទព្រោះគាត់ធ្វើគឺអត់មានអស់ថវិកាអីទេគឺគាត់ចុះមកធ្វើដល់ទីកន្លែងរបស់យើងនៅក្នុងភូមិទងវៀននេះបាទសូមអរគុណបាទ។